ខ្ញុំប្រកាសករណីនឹងខ្ញុំង៉ែតវណ្ណរាសូមនមស្ការថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទ្រង់រកបុគ្គលដតេស្មើគ្មានមួយអលើដោយព្រះសទ្ធំនិងប្រជុំនៃព្រះអរិយសង្ឃទាំង8ពួកដល់ប្រសាខ្ពង់ខ្ពស់ដោយគោរពហើយនឹងអាននៅប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ3ដូចតទៅជីវប្រវត្តិរបស់ព្រះនន្ទកដ្ឋេដែលជាអេតតកៈផ្នែកខាងឲ្យអវាទដល់ពួកភិក្ខុណីព្រះនន្ទកដ្ឋេលោកជាមហាសាវកមួយរូបដែលមានតំណែងជាអេតតកៈផ្នែកខាងឲ្យអវាទដល់ពួកភិក្ខុណីថែមទាំងមានការសម្ដែងធម៌ធ្វើចិត្តបរិស័ទទាំង4ចំពោះឲ្យកើតសេចក្តីជ្រះថ្លានិងមានភាពអង្អាចដ៏ខ្ពង់ខ្ពស់ក្នុងព្រះសាសនានេះព្រះលោកជាព្រះអរហន្តដែលមានជំនាញក្នុងការរលឹកជាតិបានផងដែរជីវប្រវត្តិរបស់ព្រះនន្ទកដ្ឋេមានសម្ដែងនៅក្នុងអត្ថកថាគម្ពីរមโนរដ្ឋបុរណីដែលជាអត្ថកថាអធិប្បាយសេចក្តីព្រះបាលីក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតមានសេចក្តីថាព្រះនន្ទកៈកើតនៅក្នុងត្រកូលព្រាហ្មណ៍ដែលស្ថិតនៅក្នុងក្រុងសាវត្ថីពេលចម្រើនវ័យធំឡើងលោកបានទៅស្ដាប់ធម៌ទេសនាក្នុងសំណាក់ព្រះសម្ពុទ្ធជាម្ចាស់ក៏កើតមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាទើបក្រាបទូលសូមបព្វជិយឧបសម្បទាការបានបព្វជិយឧបសម្បទាជាភិក្ខុក្នុងសាសនាព្រហ្មចរិយធម៌នេះហើយតាំងចិត្តចម្រើនវិបស្សនាកម្មដ្ឋានមិនយូរប៉ុន្មានក៏បានសម្រេចនៅព្រះអរហត្តផលផលគឺភាពជាអ្នកឆ្ងាយចាកសត្រូវគឺកិលេសឬជាអ្នកមិនមានកិលេសថែមទាំងបានជាព្រះអសិក្ខបុគ្គលគឺបុគ្គលមិនមានការសិក្សាជាបន្តទៅទៀតព្រះនន្ទកៈលោកមានភាពជំនាញក្នុងពពេនិវេសានុសតិញ្ញាណគឺអាចរលឹកដឹងដល់ការកើតក្នុងអតីតជាតិរបស់លោកនិងសត្វដតីទៀតបានលោកជាអ្នកឆ្លៀវវៃក្នុងការសម្ដែងធម៌ធ្វើឲ្យចិត្តបរិស័ទទាំង4ចំពុះឲ្យកើតមានសេចក្តីជ្រះថ្លាក្នុងព្រះសាសនានេះគឺសម្ដែងធម៌ពន្យល់នៅហេតុផលជាទីពេញចិត្តនិងយល់បានងាយទើបលោកបានទទួលនាមថាព្រះនន្ទកៈបានដល់ភាពជាអ្នកមានការសម្ដែងធម៌ធ្វើឲ្យជាទីសប្បាយពេញចិត្តដល់អ្នកស្ដាប់ការសម្ដែងធម៌របស់ព្រះនន្ទកៈទេដែលរាប់ថាគួរឲ្យអស្ចារ្យនោះបានដល់ការសម្ដែងធម៌ដល់ពួកភិក្ខុនៃចំនួន500រូបឲ្យបានសម្រេចជាព្រះអរហន្តីទាំងអអង្គដោយមានរឿងប្រកាសដូចនេះថាពួកសក្យកុមារ500នាក់បានចូលមកបួសក្នុងព្រះសាសនាហើយកើតការមន្ត្រីអក្នុងការប្រព្រឹត្តព្រហ្មចរិយធម៌ឡើយព្រះភគវីជាម្ចាស់ទើបទ្រង់នាំភិក្ខុទាំងនោះទៅកាន់ស្រះកុណាលដែលជាស្រះធំតាំងនៅក្នុងព្រៃហែមពៀនហើយទ្រង់សម្ដែងកុណាលជាដកគឺជាដកដែលសម្ដែងដល់សត្តាវៅនិងទ្រង់ជ្រាបថាភិក្ខុទាំង500រូបទើបមានការរំធុតចិត្តទើបទ្រង់សម្ដែងចតុរារយសច្ចគឺការពិតដ៏ប្រសើរ4ប្រការអនុគ្រោះឲ្យភិក្ខុទាំង500រូបនោះបានតាំងនៅក្នុងសត្តាបតិផលលោកកាលជាខាងក្រោយមកព្រះពុទ្ធជាម្ចាស់ទ្រង់សម្ដែងមហាសមយសូត្រអនុគ្រោះភិក្ខុទាំងនោះឲ្យបានសម្រេចជាព្រះអរហន្តដែលជាទីបំផុតនៃការប្រព្រឹត្តព្រហ្មចរិយធម៌ក្នុងព្រះសាសនានេះ
ចំណែកភរិយាចាស់របស់ភិក្ខុទាំងនោះលោកបានជ្រាបថាស្វាមីរបស់ខ្លួនបួសហើយទើបប្រឹក្សាគ្នាថាឥឡូវនេះពួកយើងរស់នៅក្នុងភាពជាកិរិយាបានប្រយោជន៍អ្វីហើយព្រមព្រៀងគ្នាទៅរកព្រះនាងមហាបជាបតិគោតមីធារីដើម្បីសូមបព្វជិយឧបសម្បទាជាភិក្ខុនៃព្រះនាងមហាបជាបតិគោតមីក៏ព្រមឲ្យឧបសម្បទាដោយមានសង្ឃទាំងពីរចំណែកគឺភិក្ខុសង្ឃមួយចំណែកភិក្ខុនៃមួយចំណែកជាអ្នកឲ្យឧបសម្បទាដោយមានរឿងសម្ដែងទាក់ទងនឹងពួកភិក្ខុនៃទាំង500រូបនោះថាក្នុងអតីតកាលពួកនាងទាំងនោះធ្លាប់បានធ្វើជាអ្នកបម្រើរបស់ព្រះថេរៈកាលដែលលោកកើតជាព្រះរាជាដែលមានរឿងប្រកាសនៅក្នុងអត្ថកថាបពញ្ចសូទនីដែលអធិប្បាយសេចក្តីព្រះបាលីនៃគម្ពីរមជ្ឈិមនិកាយឧបរិបណ្ណាសកៈក្នុងនន្ទកោវិទសូត្រដូចមានសេចក្តីថាក្នុងអតីតជាតិលោកកើតនៅក្រុងពារាណសីមានពួកទាសានិងទាសីមួយចំណែកមួយចំណែក500នាក់ដូចគ្នាបានរួមការងារស្នាក់អាស្រ័យនៅជាមួយគ្នាចំណែកព្រះនន្ទកថេរនោះបានជាអ្នកគ្រប់គ្រងផ្នែកខាងទាសាក្នុងកាលនោះព្រះនាងមហាបជាបតិគោតមីធារីបានជាអ្នកគ្រប់គ្រងផ្នែកខាងទាសីព្រោះនាងជាភរិយារបស់ទាសាដែលជាធំប៉ុន្តែអ្នកទាំងពីរអ្នកនោះជាអ្នកមានបញ្ញាឆ្លៀវវៃក្នុងការគ្រប់គ្រងពួកទាសាទាសីទាំង 1,000 អ្នកនោះដោយមានការធ្វើបុណ្យរួមគ្នាប្រាថ្នាឲ្យកើតជាតិណាណាជួបគ្នាដូចនេះជាដើមនៅក្នុងថ្ងៃមួយដែលជារដូវចូលព្រះវស្សាមានព្រះបច្ចេកពុទ្ធ500អង្គបាននិមន្តមកអំពីភ្នំនន្ទកៈមកគង់នៅក្នុងព្រៃអេសិបតនៈមគតិយវ័ននៅក្នុងក្រុងពារាណសីហើយបានពោលនឹងគ្នាថាពួកយើងទាំងឡាយនឹងត្រាច់ចបណ្ឌបាទក្នុងក្រុងហើយនឹងសូមការជួយពីអ្នកស្រុកដើម្បីឲ្យធ្វើទីអាស្រ័យសម្រាប់ចាំវស្សាត្រង់ព្រៃអេសិបតនៈមគតិយវ័ននេះដល់ពេលល្ងាចព្រះបច្ចេកពុទ្ធជាម្ចាស់បាននាំគ្នានិមន្តចូលទៅកាន់ក្រុងពារាណសីបានចូលទៅឈរនៅទីមាត់ទ្វារផ្ទះរបស់សេដ្ឋីម្នាក់ក្នុងពេលនោះជាពេលដែលទាសីជាធំបានចុះទៅកាន់កំពូលទឹកដើម្បីដងទឹកចៃដន្យល្អណាស់បានជួបព្រះបច្ចេកពុទ្ធកំពុងនិមន្តចូលទៅកាន់ក្រុងពារាណសីចំណែកសេដ្ឋីម្ចាស់ស្រុកនោះបានជ្រាបនៅបំណងព្រះបច្ចេកពុទ្ធទាំងនោះហើយទើបប្រាប់ដល់ព្រះបច្ចេកពុទ្ធទាំងនោះថាខ្ញុំព្រះករុណាមិនមានពេលសូមលោកម្ចាស់ទាំងឡាយនិមន្តត្រឡប់ទៅវិញចុះព្រះបច្ចេកពុទ្ធជាម្ចាស់កាលបើបានស្ដាប់ពាក្យបដិសេធរបស់សេដ្ឋីហើយបាននាំគ្នានិមន្តត្រឡប់ទៅវិញក្នុងពេលដែលព្រះបច្ចេកពុទ្ធទាំងឡាយនិមន្តត្រឡប់ចេញអំពីក្រុងពារាណសីក៏ជាពេលដែលទាសីជាធំកំពុងត្រឡប់មកអំពីដងទឹកវិញដែរគេបានឃើញព្រះបច្ចេកពុទ្ធទាំងនោះហើយទើបដាក់ក្អមទឹកចុះលើកដៃឡើងថ្វាយបង្គំរួចហើយសួរថាបបិទ្ធលោកម្ចាស់ទាំងឡាយលោកនិមន្តចូលទៅកាន់ក្រុងអំបញ្ញមៃនេះហេតុអ្វីទើបប្រញាប់និមន្តត្រឡប់ចេញមកវិញម្លេះព្រះបច្ចេកពុទ្ធជាម្ចាស់ប្រាប់នៅអំណងឲ្យនាងទាសីជាធំដឹងថាណែនាងដ៏ចម្រើនពួកអាត្មាបាននិមន្តចូលទៅកាន់ក្រុងនោះ
ក៏ដើម្បីនឹងសូមឲ្យមនុស្សទាំងឡាយធ្វើទីអាស្រ័យក្នុងការចាំវស្សាឲ្យទាសីជាធំសួរថាលោកម្ចាស់ទាំងឡាយបានទទួលការជួយឬទេព្រះបច្ចេកពុទ្ធជាម្ចាស់ឆ្លើយថាពួកអាត្មាមិនទាន់មានអ្នកជួយទេបបិទ្ធលោកម្ចាស់តើទីអាស្រ័យនោះអាចធ្វើបានតែចំពោះអ្នកមានស្រុកស្ដំទេឬឬអ្នកទីទាល់ក្រក៏នឹងអាចធ្វើបានដែរលោកម្ចាស់ព្រះបច្ចេកពុទ្ធឆ្លើយថានាងដ៏ចម្រើនអ្នកណាអ្នកណាក៏អាចនឹងធ្វើបានដែរទាសីជាធំក៏ឆ្លើយថាប្រសិនបើដូច្នោះល្អហើយលោកម្ចាស់ពួកនាងខ្ញុំទាំងអស់គ្នានឹងនាំគ្នាទៅធ្វើក្នុងថ្ងៃស្អែកនេះសូមលោកម្ចាស់និមន្តមកទទួលភិក្ខាក្នុងផ្ទះរបស់នាងខ្ញុំម្ចាស់ក្នុងថ្ងៃស្អែកនេះផងណាតាទាសីជាធំពោលដូច្នេះហើយបានប្រញាប់រត់រះត្រឡប់ទៅផ្ទះហើយបានប្រញាប់ត្រឡប់ចេញមកវិញដើម្បីប្រាប់ដល់ពួកទាសីដែលមកដងទឹកទាំងនោះថានាងទាំងអស់គ្នាចូលឈប់នៅទីនេះសិនហើយពោលសួរថាពួកនាងសុខចិត្តព្រមធ្វើជាទាសីរបស់អ្នកដទៃជានិច្ចយ៉ាងនេះរហូតទៅឬឬថាចង់រួចផុតពីភាពជាទាសីរបស់អ្នកដទៃដែរឬទេទាសីទាំងនោះឆ្លើយថាពួកខ្ញុំម្ចាស់ចង់រួចផុតចាកភាពជាទាសីរបស់អ្នកដទៃក្នុងថ្ងៃនេះតែម្ដងឯងពេលនោះទាសីជាធំពោលថាល្អហើយយើងក៏បាននិមន្តព្រះបច្ចេកពុទ្ធឲ្យមកទទួលចង្ហាន់បិណ្ឌបាតនៅផ្ទះរបស់ពួកយើងក្នុងថ្ងៃស្អែកនេះដែរប៉ុន្តែអ្នកទាំងអស់គ្នាចូលប្រាប់ឲ្យស្វាមីរបស់ពួកនាងទៅជួយធ្វើទីស្នាក់អាស្រ័យសម្រាប់ចាំព្រះវស្សាប្រគេនចំពោះលោកម្ចាស់ក្នុងថ្ងៃស្អែកផងណាកាលបើទេសីជាធំបានបបួលទេសីទាំងនោះយ៉ាងនេះហើយក៏ទទួលថាល្អហើយទើបប្រាប់ដល់ស្វាមីរបស់ខ្លួនរៀងរៀងខ្លួនក្នុងពេលដែលស្វាមីរបស់ពួកខ្លួនត្រឡប់មកអំពីព្រៃវិញក្នុងពេលប្រជុំព្រមព្រៀងគ្នានោះទាសីជាធំទើបប្រាប់ថាព្រឹកស្អែកនេះអ្នកទាំងឡាយចូលជួយគ្នាធ្វើទីស្នាក់អាស្រ័យថ្វាយព្រះបច្ចេកពុទ្ធហើយបបួលណែនាំបុគ្គលដែលមិនប្រាថ្នាជួយធ្វើឲ្យកើតសេចក្តីត្រេកអរដែលហេតុផលដែលមានសារៈខ្លឹមសារគួរជឿបានលោកព្រឹកស្អែកឡើងបានរៀបចំការថ្វាយភិក្ខាដល់ព្រះបច្ចេកពុទ្ធហើយថែមទាំងពោលជាមួយនឹងបុត្រទេសាទាំងពួងឲ្យចេញទៅជួយធ្វើការកិច្ចការនោះដែរពួកបុត្ររបស់ទេសាប្រមាណ500នាក់បានព្រមព្រៀងគ្នាចេញទៅព្រៃរកឈើមកធ្វើកត់នឹងទីចំក្រមជាដើមឲ្យរួចស្រេចរៀបរយល្អហើយចាត់ចែងរកគ្រឿងប្រប្រាស់មានក្រែតាំងក្អមដាក់ទឹកនិងគ្រឿងប្រើសពគ្រប់ហើយបន្ទាប់មកទើបនិមន្តព្រះបច្ចេកពុទ្ធឲ្យគង់ចាំព្រះវស្សាត្រង់ព្រៃអេសិបតនៈមឹកទីជាវត្តនោះហើយបដូរវេនដាក់បាតកាលបើវេនមកដល់នោះណាអ្នកនោះក៏ត្រូវចាត់ចែងភិក្ខាដាក់បាតចំណែកទាសីជាធំនោះបាននាំយកភិក្ខាពីផ្ទះរបស់ខ្លួនទៅថ្វាយផងដែរលុះមកដល់ពេលចេញវស្សាហើយទាសីជាធំនោះបានឲ្យទាសីម្នាក់ៗថ្វាយសំពត់ដល់ព្រះបច្ចេកពុទ្ធមួយអង្គមួយអង្គមួយផ្ទាំងរួមជាសំពត់500ផ្ទាំងព្រះបច្ចេកពុទ្ធជាម្ចាស់បានទទួលសំពត់អំពីទាសីទាំងនោះហើយពោលសំលៀងចេញចាក់ព្រៃអេសិបតនៈមគតិយវ័នលោកទាសានិងទាសីទាំងអស់ស្លាប់អំពីជាតិនេះទៅហើយបានទៅកើតក្នុងស្ថានសួគ៌ពេលចុតិចាក់ស្ថានសួគ៌មកវិញបានជាស្វាមីភរិយានឹងគ្នាទៀត
ចំណែកទាសាជាធំបានបកកើតក្នុងរាជត្រកូលចំពោះនាងទេពធីតាទាំង500នោះបានមកកើតនៅក្នុងត្រកូលអ្នកមានស្ដុកស្ដំហើយបានជាភរិយានៃបុត្ររបស់ទាសាជាធំជាធំលោកបានជាក្សត្រក្នុងជាតិនោះកាលបើនាងទាំង500អ្នកនោះស្លាប់កើតក្នុងមនុស្សទេវតាដូច្នេះហើយលោកមកដល់សាសនាព្រះពុទ្ធជាម្ចាស់នៃយើងពួកនាងក៏បានបង្កើតក្នុងត្រកូលក្សត្រសក្យរាជក្នុងកោលយៈនគរនិងទេវតហនគរចំណែកទាសាជាធំនោះដែលធ្លាប់បានកើតជាក្សត្រមកពីមុនក៏បានមកជាព្រះនន្ទកថេរចំណែកទាសីជាធំបានមកជាព្រះនាងមហាបជាបតិគោតមីជាអគ្គមហេសីរបស់ព្រះបាទសុទ្ធោទនៈមហារាជហើយក្នុងកាលជាទីបំផុតក៏ចូលមកបួសជាភិក្ខុណីចំណែកទាសាដែលជាស្វាមីពីជាតិមុនបានមកកើតជាវីរិយកុមារទាំង500អង្គហើយថែមទាំងបានចេញបួសក្នុងព្រះសាសនារួចក៏បានសម្រេចជាព្រះអរហន្តគ្រប់ព្រះអង្គទាសីដែលជាភរិយាទាំងនោះបានមកកើតជាខត្តយៈកញ្ញាក៏បានចេញបព្វជិយជាភិក្ខុណីតាមស្វាមីផងដែរនៅក្នុងសំណាក់របស់ព្រះនាងមហាបជាបតិគោតមីធិរីនេះជារឿងអតីតជាតិរបស់ព្រះនន្ទកថេរនិងភិក្ខុណីទាំង500រូបនោះចំណែកជីវប្រវត្តិបច្ចុប្បន្នជាតិរបស់លោកដែលមានប្រកាសនៅក្នុងព្រះបាលីនន្ទកោវេទសូត្រគម្ពីរមជ្ឈមនិកាយឧបរិបណ្ណាសកៈដោយមានសេចក្តីថាសម័យថ្ងៃមួយព្រះសក្យមុនីជាម្ចាស់ទ្រង់សម្រួលព្រះអរិយបុត្រនៅក្នុងវត្តចេតពនមហាវិហារដែលជាអារាមរបស់អនាថបណ្ឌិកសេដ្ឋីសាងថ្វាយតាំងនៅក្បែរក្រុងសាវត្ថីគ្រានោះព្រះនាងមហាបជាបតិគោតមីធិរីព្រមទាំងភិក្ខុណីប្រមាណ500រូបចូលទៅគាល់ព្រះមានព្រះភិក្ខុថ្វាយបង្គំហើយឈរនៅក្នុងទីដ៏សំគួរដល់ខ្លួនទើបព្រះនាងមហាបជាបតិគោតមីធិរីទូលថាបបិទ្ធព្រះភគវាជាម្ចាស់សូមព្រះអង្គទ្រង់មេត្តាសម្ដែងធម៌ឲ្យដល់ភិក្ខុណីទាំងឡាយផងគ្រានោះព្រះមុនីបានត្រាស់ប្រាប់ភិក្ខុទាំងឡាយឲ្យទៅឲ្យអវាទដល់ភិក្ខុណីទាំងឡាយដោយបដូកវេនគ្នាទៅកាលតមកព្រះធរៈទាំងឡាយបានសម្ដែងធម៌ឲ្យភិក្ខុណីបានស្ដាប់ដោយអនិកបរិយាយគឺបដូរគ្នាទៅតាមលំដាប់ធរៈកាលបានមកដល់វរៈព្រះនន្ទកថេលោករលឹកមើលនៅក្នុងអតីតជាតិក៏ជ្រាបថាភិក្ខុណីទាំងនោះធ្លាប់ធ្វើជាអ្នកបម្រើរបស់ខ្លួនរៀងមកទើបលោកគិតថាប្រសិនបើព្រះធរៈអង្គដតីតតីដែលលោកបានពុពេនិវាសានុសតិញ្ញាណមើលឃើញយើងអង្គុយសម្ដែងធម៌នៅក្នុងចំណោមពួកភិក្ខុណីប្រកាសជាយល់ថាព្រះនន្ទកថេរនេះនៅមិនទាន់លះបង់នាងស្រីស្នំរបស់ខ្លួនសោះរហូតដល់ថ្ងៃនេះក៏នៅតែហែហោមទៅដល់នាងស្រីស្នំចាស់ៗទាំងនោះនៅឡើយព្រោះដូច្នោះការដល់វរៈព្រះនន្ទកថេរទៅឲ្យអវាទដល់ភិក្ខុណីទើបលោកឲ្យភិក្ខុអង្គដតីទៅជំនួសវិញប៉ុន្តែភិក្ខុណីទាំង500រូបនោះមានសេចក្តីត្រូវការទទួលស្ដាប់អវាទរបស់លោកប៉ុន្តែក៏ត្រូវខុសក្តីសង្ឃឹមដែលហេតុនោះព្រះភគវាទើបត្រាស់សួរព្រះនន្ទកថេរថាមនាលអានន្ទវរៈនេះជានីតិរបស់នរណាក្នុងការឲ្យអវាទភិក្ខុណី
ព្រះអនន្តទេក្រាបបង្គំទូលតាមសេចក្តីពិតថាបបពិតប្រងដោយចម្រើនភិក្ខុទាំងពួងបានដាក់វេនទៅឲ្យអវាទដល់ពួកភិក្ខុនៃមកជារៀងរហូតហើយប៉ុន្តែថ្ងៃនេះជាវេនរបស់ព្រះនន្តកៈទេតែព្រះនន្តកៈមិនប្រាថ្នានឹងទៅឲ្យអវាទភិក្ខុនៃទាំងនោះទេព្រះអង្គព្រះបរមសាស្តាត្រាស់ប្រាប់ព្រះនន្តកៈទេថាមនិលនន្តកៈអ្នកកុំឲ្យភិក្ខុដទៃទៅជំនួសឡើយចូលអ្នកទៅឲ្យអវាទភិក្ខុនៃដល់ខ្លួនឯងចុះព្រះនន្តកៈទេក្រាបបង្គំទូលថាព្រះករុណាព្រះអង្គលោកដល់ពេលដែលត្រូវថ្ងៃលោកឲ្យអវាទភិក្ខុនៃពេលព្រឹកឡើងលោកនិមន្តទៅបិណ្ឌបាតក្រុងសាវត្ថីការត្រឡប់ពីបិណ្ឌបាតពេលក្រោយផាត់កិច្ចស្រេចហើយទើបឈៀងចូលទៅកាន់ទីវត្តរាជការាមវត្តរាជការាមជាវត្តដែលព្រះបាទបសេនតិកោសលទ្រង់កសាងដែលតាំងនៅទិសខាងត្បូងក្រុងវេសាលីភិក្ខុនៃទាំងឡាយក្រឡេកឃើញព្រះនន្តកៈទេអំពីចម្ងាយក៏ត្រៀមរៀបចំតាំងអាសនៈនិងចាត់ចែងទីសម្រាប់លៀងជើងលោកព្រះនន្តកៈទេមកដល់ទើបនិមន្តឲ្យគង់លើអាសនៈដែលគេក្រាបថ្វាយចំណែកភិក្ខុនៃទាំងនោះនាំគ្នាថ្វាយបង្គំព្រះធរៈហើយអង្គុយក្នុងទីដ៏សមគួរទើបព្រះនន្តកៈទេពោលជាមួយនឹងភិក្ខុនៃទាំងនោះថាមនីលប្អូនស្រីទាំងឡាយប្រសិនបើយើងសួរអ្នកហើយដឹងចូលឆ្លើយថាដឹងមិនដឹងចូលឆ្លើយថាមិនដឹងឬមានសេចក្តីសង្ស័យស្ទាក់ស្ទើរចូលសួរមកចុះភិក្ខុនៃទាំងនោះត្រេកអរពេញចិត្តចំពោះព្រះនន្តកៈទេថាបបិទ្ធលោកម្ចាស់បើលោកម្ចាស់អនុញ្ញាតទុកដូច្នេះហើយធ្វើឲ្យខ្ញុំប្រកាសករណីទាំងឡាយមានសេចក្តីត្រេកអរពេញចិត្តណាស់ព្រះនន្តកៈទេចាប់ដើមសួរថានាងទាំងឡាយយល់ថាចក្ខុសោតៈឃានៈជីវហាកាយចិត្តទៀងឬមិនទៀងមិនទៀងទេលោកម្ចាស់វត្ថុណាមិនទៀងវត្ថុនោះជាទុក្ខឬជាសុខជាទុក្ខលោកម្ចាស់វត្ថុណាមិនទៀងជាទុក្ខមានសេចក្តីប្រែប្រួលជាធម្មតានាងទាំងឡាយគួរយល់ឃើញថាវត្ថុនោះជារបស់យើងជាយើងជាខ្លួនរបស់យើងឬមិនគួរទេលោកម្ចាស់នោះព្រោះហេតុអ្វីបបិទ្ធលោកម្ចាស់ដោយចម្រើនព្រោះកាលពីមុនខ្ញុំម្ចាស់ទាំងឡាយមិនបានឃើញដោយបញ្ញាតាមសេចក្តីពិតថាសំបីដែលហេតុដូចនេះអាយតនៈខាងក្នុង6គឺភ្នែកត្រចៀកច្រមុះអណ្តាតកាយចិត្តជារបស់មិនទៀងពាក្យថាអាយតនៈបានដល់គ្រឿងដឹងនិងវត្ថុដែលគួរដឹងឬគ្រឿងជាប់បន្តគ្នាជាមួយនឹងអាយតនៈខាងក្រៅព្រះធរៈឆ្លើយថាត្រូវហើយប្អូនស្រីទាំងឡាយការយល់យ៉ាងនេះរមែងមានដល់ព្រះអរិយសាវកអ្នកឃើញដោយបញ្ញាដ៏ប្រពៃតាមសេចក្តីពិតគឺយល់ចាស់ច្បាស់ដោយវិបស្សនាបញ្ញាបានដល់បញ្ញាដែលឃើញច្បាស់លាស់គឺឃើញថាវត្ថុទាំងពួងដែលមានបច្ច័យប្រជុំតតែងមិនទៀងជាទុកមិនមែនទួខ្លួនដោយប្រកាសដូចនេះកាលបើព្រះធរៈបានពោលរ៉ាប់រងដូច្នេះហើយក៏នឹងតាំងបញ្ហាសួរភិក្ខុនៃទាំងនោះតទៅទៀតថាមនាលប្អូនស្រីទាំងឡាយពួកនាងយល់ថារូបសំឡេងក្លិនរសផលតពៈនិងធម្មរមទាំងឡាយទៀងឬមិនទៀងមិនទៀងទេលោកម្ចាស់វត្ថុណាមិនទៀងវត្ថុនោះជាទុក្ខឬជាសុខជាទុក្ខលោកម្ចាស់វត្ថុណាមិនទៀងជាទុក្ខមានសេចក្តីប្រែប្រួលទៅជាធម្មតា
នាងគួរយល់ឃើញថាវត្ថុនោះជារបស់យើងជាយើងជាតួខ្លួនរបស់យើងឬមិនគួរទេលោកម្ចាស់ព្រោះហេតុអ្វីព្រោះថាកាលមុននោះនាងខ្ញុំម្ចាស់ទាំងឡាយមិនបានឃើញយ៉ាងនេះដោយបញ្ញាដ៏ប្រពៃតាមពិតថាសំបីតែហេតុនេះនេះអាយតនៈខាងក្រៅ6គឺរូបសំឡេងក្លិនរូបផលតពៈនិងធម្មរម្មទាំងឡាយនោះរបស់យើងទើបឈ្មោះថាមិនទៀងលោកម្ចាស់ល្អហើយល្អហើយមនីលបងអូនស្រីទាំងឡាយព្រះអរិយសាវករមែងឃើញយ៉ាងនេះដោយបញ្ញាតាមសេចក្តីពិតដូច្នេះឯងកាលបើលោកពោលដូច្នេះហើយបានសួរភិក្ខុនៃទាំងលោកតទៅទៀតថាមនីលបងអូនស្រីទាំងឡាយពួកនាងយល់ឃើញថាចក្ខុវិញ្ញាណសោតវិញ្ញាណធានវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណនិងមនោវិញ្ញាណទៀងឬមិនទៀងមិនទៀងទេលោកម្ចាស់វត្ថុណាមិនទៀងវត្ថុនោះជាទុក្ខឬជាសុខជាទុក្ខលោកម្ចាស់វត្ថុណាមិនទៀងជាទុក្ខមានសេចក្តីប្រែប្រួលជាធម្មតានាងគួរយល់ឃើញហើយវត្ថុនោះជារបស់យើងជាយើងជាខ្លួនរបស់យើងឬមិនគួរទេលោកម្ចាស់ព្រោះហេតុអ្វីបបពិតលោកម្ចាស់ដ៏ញោមរានកាលខ្ញុំម្ចាស់មិនបានឃើញដោយបញ្ញាដ៏ប្រពៃតាមសេចក្តីពិតថាសំបីដែលហេតុនេះនេះវិញ្ញាណទាំង6នោះរបស់យើងទើបឈ្មោះថាមិនទៀងតាមពិតទេលោកម្ចាស់ត្រូវល្អហើយបងអូនស្រីទាំងឡាយព្រះអរិយសាវករមែងឃើញដោយវិបស្សនាបញ្ញាគឺឃើញយ៉ាងជាក់ច្បាស់តាមសេចក្តីពិតយ៉ាងនោះឯងកាលបើព្រះនន្ទកថេពោលដូច្នេះហើយទើបពោលជាមួយនឹងភិក្ខុនៃទាំងនោះដោយធ្វើសេចក្តីឧបមានៅតាំងជាពាក្យសួរថាមនីលបងអូនស្រីទាំងឡាយការបកគលដុតប្រតិប្រេងដែលមានប្រេងក៏ល្អប្រឆេះក៏ល្អអណ្ដាតប្រតិបក៏ល្អពន្លឺប្រតិបក៏ល្អសុទ្ធតែជារបស់មិនទៀងមានការប្រែប្រួលទៅជាធម្មតាអ្នកណានឹងពោលថាប្រតិប្រេងបែបនេះការបើត្រូវឆេះប្រេងក្តីប្រឆេះក្តីអណ្ដាតប្រតិបក្តីសុទ្ធតែជារបស់មិនទៀងមានការប្រែប្រួលទៅជាធម្មតាវាតែពលឺនៃប្រតិបនោះជារបស់ទៀងមានការស្ថិតស្ថេរនៅប្រដាលមិនប្រែសភាពទៅជាយ៉ាងដទៃនឹងហៅបុគ្គលនោះថាជាអ្នកពោលត្រឹមត្រូវឬបបិទ្ធលោកម្ចាស់អ្នកនោះពោលមិនត្រឹមត្រូវទេមនីលបងអូនស្រីទាំងឡាយសេចក្តីនេះព្រោះហេតុអ្វីព្រោះហេតុថាប្រតិបប្រេងដែលឆេះនោះប្រេងក្តីប្រឆេះក្តីអណ្ដាតប្រតិបក្តីសុទ្ធតែមិនទៀងមានការប្រែប្រួលជាធម្មតាមិនចាំបាច់ពោលថ្មីដល់ពលឺនៃប្រតិបនោះក៏ជារបស់មិនទៀងមានការប្រែប្រួលជាធម្មតាដូចគ្នាលោកម្ចាស់ពលឺនៃប្រតិបមានការអាស្រ័យប្រឆេះនិងប្រេងនោះសេចក្តីឧបមាក៏ដូចគ្នាដែរបងអូនស្រីទាំងឡាយគឺអ្នកណាពោលថាអាយតនៈខាងក្នុង6របស់យើងជារបស់មិនទៀងតែទុកឬសុខឬមិនទុកមិនសុខដែលយើងបានទទួលព្រោះអាស្រ័យអាយតនៈខាងក្នុងនោះជារបស់មិនទៀងគឺមានការស្ថិតស្ថេរនៅដដែលមិនប្រែប្រួលដូច្នេះនឹងហៅអ្នកនោះថាជាអ្នកពលត្រឹមត្រូវឬទេមិនត្រឹមត្រូវទេសេចក្តីនោះព្រោះហេតុអ្វីបបិទ្ធលោកម្ចាស់ពីព្រោះវេទនាដែលកើតអំពីអាយតនៈខាងក្នុងនោះ
ដែលអាស្រ័យបច្ច័យទើបកើតឡើងពីអាយតនៈខាងក្នុងនោះនោះហើយទើបកើតឡើងបានការកើតឡើងហើយក៏រលត់ទៅវិញជាធម្មតាត្រូវល្អហើយបងអូនស្រីទាំងឡាយការឃើញដូច្នេះរមែងមានដល់ព្រះអរិយតាវៈដែលលោកឃើញច្បាស់ដោយបញ្ញាដ៏ប្រពៃតាមសេចក្តីពិតលោកព្រះអនន្តកថេរពោលយ៉ាងនេះហើយទើបពោលប្រៀបធៀបតទៅទៀតថាមនាលបងអូនស្រីទាំងឡាយឬដើមចេកស្លឹកនិងស្រមោលនៃដើមធំជារបស់ឈើមានក្លិនសុទ្ធតែជារបស់មិនទៀងមានការប្រែប្រួលទៅជាធម្មតានឹងមាននរណាមកពោលថាឬដើមពេកស្លឹកនៃដើមឈើធំនោះក្តីជារបស់មិនទៀងមានការប្រែប្រួលទៅជាធម្មតាតែថាស្រមោលនៃដើមនោះជារបស់ទៀងគឺជារបស់ស្ថិតស្ថេរតែដដែលមិនប្រែប្រួលដូច្នេះឬនឹងហៅអ្នកនោះថាជាអ្នកពោលត្រូវឬទេអ្នកនោះពោលមិនត្រឹមត្រូវទេលោកម្ចាស់សេចក្តីនោះព្រោះហេតុអ្វីមនាលបងអូនស្រីព្រោះហេតុថាឬដើមមែកស្លឹករហូតដល់ស្រមោលនៃដើមឈើធំនោះសុទ្ធតែជារបស់មិនទៀងទាំងអស់មានការផ្លាស់ប្ដូរប្រែប្រួលជាធម្មតាកាលបើដើមឈើនោះមិនទៀងស្រមោលនៃដើមឈើនោះនឹងទៀងមកពីណាព្រះនន្តកថេរពោលថាសេចក្តីនោះក៏ដូច្នោះដែរហើយទើបលើកយកអាយតនៈខាងក្រៅមកសាកសួរទីថាអ្នកបងអូនស្រីទាំងឡាយអ្នកណានិយាយថាអាយតនៈខាងក្រៅ6របស់យើងជារបស់មិនទៀងប៉ុន្តែទុកនឹងសុខឬមិនមែនទុកមិនមែនសុខដែលយើងបានទទួលព្រោះអាស្រ័យអាយតនៈខាងក្រៅ6នោះជារបស់ទៀងជារបស់ស្ថិតស្ថេរតាំងនៅដដែលមុំមុនមិនប្រែប្រួលដូច្នេះនឹងថាអ្នកនោះនិយាយត្រូវតែឬទេមិនត្រូវទេលោកម្ចាស់សេចក្តីនោះព្រោះហេតុអ្វីមនាលបងអូនស្រីបបពិតលោកម្ចាស់ដល់ចម្រើនព្រោះវេទនាដែលកើតឡើងពីអាយតនៈខាងក្រៅ6នោះអាស្រ័យបច្ច័យដែលកើតអំពីអាយតនៈខាងក្រៅទាំង6នោះហើយទើបកើតឡើងបានការកើតឡើងហើយក៏រលត់ទៅវិញជាធម្មតាត្រូវល្អហើយបងអូនស្រីទាំងឡាយការឃើញដូច្នេះរមែងមានដល់ព្រះអរិយសាវកដែលលោកឃើញច្បាស់ដោយបញ្ញាដ៏ប្រពៃតាមសេចក្តីពិតដោយបានពោលរួចមកហើយកាលបើព្រះធរៈពោលយ៉ាងនេះហើយទើបពោលឧបមាដោយនៃដតេទិដ្ឋាមនាលបងអូនស្រីទាំងឡាយអ្នកសម្រាប់គូឬកូនឈ្នួលអ្នកដែលសម្រាប់គូដ៏ឈ្លាសវៃពលះស្បែកខាងក្រៅទុកមួយចំណែកពលះសាច់ទុកមួយចំណែកសរសៃគ្រឿងចងរឹតខាងក្នុងទុកមួយចំណែកមួយចំណែកបន្ទាប់មកលាតចំណែកស្បែកខាងក្រៅនោះគ្របដណ្ដប់សាច់គោនោះទុកហើយគេពោលថាខ្លួនគោនេះផ្សំដោយស្បែកផ្ទាំងនេះដោយដើមនោះឯងជាបងអូនស្រីទាំងឡាយអ្នកសម្រាប់គោឬកូនឈ្នួលសម្រាប់គោដែលពោលនោះឈ្មោះថាត្រឹមត្រូវឬទេមិនត្រឹមត្រូវទេលោកម្ចាស់សេចក្តីនោះព្រោះហេតុអ្វីបងអូនស្រីទាំងឡាយព្រោះហេតុថាអ្នកសម្រាប់គោឬកូនឈ្នួលសម្រាប់គោដ៏ឈ្លាសវៃនោះការសម្រាប់គោស្លាប់ហើយក៏យកកំបិតដ៏មុតមកពន្លះសាច់ខាងក្នុងទុកមួយចំណែកស្បែកទុកមួយចំណែកសរសៃគ្រឿងចងរឹតខាងក្នុងចេញមកជាចំណែកចំណែកហើយយកស្បែកគ្របដណ្ដប់គោទុក
សម្បីអ្នកនោះនឹងពោលថាកូននេះនឹងនៅមានស្បែកគ្រប់ដណ្ដប់ដូចដើមក៏ដោយកូននោះក៏បែកគ្នាចាក់ស្បែកជាផ្ទាំងគ្រប់ដណ្ដប់នោះហើយលោកម្ចាស់មនាលប្អូនស្រីទាំងឡាយយើងបានលើកការឧបមានេះមកសម្ដែងដើម្បីនឹងឲ្យជ្រាបសេចក្តីនៃពាក្យបញ្ជូលពាក្យថាដុំសាច់ខាងក្នុងនោះបានដល់អាយតនៈខាងក្នុង6ពាក្យថាស្បែកខាងក្រៅនោះបានដល់អាយតនៈខាងក្រៅ6សាច់ដែលជាប់នឹងស្បែកខាងក្នុងសរសៃខាងក្នុងគ្រឿងចងរឹតខាងក្នុងនោះបានដល់រាគៈនិងកបិតដមុតនោះបានដល់បញ្ញារបស់ព្រះអរិយបុគ្គលបើកាត់ផ្ដាច់នៅកិលេសខាងក្នុងកាត់ផ្ដាច់ខាងយោជនៈកិលេសដែលចងរឹតចិត្តសត្វទុកក្នុងវដ្តសង្សារខាងក្នុងនឹងកាត់ផ្ដាច់គ្រឿងចងរឹតខាងក្នុងលំដាប់តមកព្រះនន្តកថេពោលអំពីពោជង្គៈគឺអង្គនៃធម៌ជាគ្រឿងត្រាស់ដឹងដល់ភិក្ខុនៃទាំងនោះថាមនាលប្អូនស្រីទាំងឡាយពោជង្គៈ7ប្រការដែលភិក្ខុបានអប់រំឲ្យច្រើនហើយក៏បានសម្រេចនៃចិត្តវិមុតបញ្ញាវិមុតដែលមិនមានអសវៈព្រោះអស់អសវៈទាំងឡាយដោយការដឹងដល់ក្រៃលែងដោយខ្លួនឯងពោជង្គៈ7ប្រការនោះបានដល់អ្វីខ្លះសតិគឺការរលឹកបានធម្មវិជ្ជាគឺការយកចិត្តទុកដាក់លើធម៌វិរិយៈគឺការព្យាយាមបៃតិគឺការឆ្អែតចិត្តបាសទ្ធិគឺការស្ងប់ក្នុងអារម្មណ៍សមាធិគឺការតាំងចិត្តមាំឧបេក្ខាគឺភាពប្រងើយដែលត្រូវអាស្រ័យវិវេកគឺភាពស្ងប់ស្ងាត់ការរលឹកបង្អោនទៅក្នុងការលះបង់ដូចនេះជាពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនី